โดยประมาณថ្ងៃនេះរដ្ឋាភិបាលប្រទេសជប៉ុននិងក្រុមហ៊ុនផលិតយានយន្តរបស់ជប៉ុនធំមួយចំនួនបានធ្វើការព្រមានដោយការច្រឡោតខឹងវៀតណាមថាជាគម្រោងហាមឃាត់ម៉ូតូប្រើសាំងនៅក្នុងរាជធានីហាណូយហើយអាចនឹងបង្កនូវផលប៉ះពាល់ទៅលើការងារនិងរំខានទៅដល់ទីផ្សារម៉ូតូវៀតណាមដែលមានក្រុមហ៊ុនជប៉ុន Honda កាន់កាប់ទីផ្សារប្រមាណជា 80% ហើយដែលប្រទេសវៀតណាមបច្ចុប្បន្ននេះបានប្រើនៅប្រភេទម៉ូតូរហូតទៅដល់ជាង100លានគ្រឿងនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃអង្គារដែលស្រង់មានឯកសារពាក់ព័ន្ធទៅនឹងប្រភពច្រើនអ្នកការព្រមាននេះបានធ្វើឡើងក្រោយពីដែលនាយករដ្ឋមន្ត្រីវៀតណាមលោក Pham Minh Chinh កាលពីខែកក្កដាបានចេញនៅបទបញ្ជាមួយដែលហាមឃាត់ម៉ូតូដែលប្រើសាំងមិនឲ្យចូលទីក្រុងហាណូយចាប់ពីពាក់កណ្ដាលឆ្នាំ2026ដើម្បីជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងនៃការកាត់បន្ថយការបំពុលខ្យល់របស់រដ្ឋាភិបាលការហាមទ្រង់ទ្រាយធំនឹងចាប់ផ្ដើមនៅក្នុងឆ្នាំ2028ហើយគេរំពឹងថានឹងដាក់ចេញទៅតាមទីក្រុងនិងតំបន់ផ្សេងៗទៀតនៃប្រទេសវៀតណាមស្ថានទូតនៃប្រទេសជប៉ុននៅក្នុងទីក្រុងហាណូយបានផ្ញើលិខិតមួយទៅរដ្ឋាភិបាលវៀតណាមដោយនិយាយថាការហាមឃាត់ភ្លាមអាចនឹងធ្វើឲ្យប៉ះពាល់ទៅដល់ការងារនៅក្នុងឧស្សាហកម្មដែលពាក់ព័ន្ធដូចជាហាងលក់ម៉ូតូនិងអ្នកផ្គត់ផ្គង់គ្រឿងបន្លាស់ជាដើមនេះបើយោងទៅតាមសេចក្តីសង្ខេបលិខិតរបស់ស្ថានទូតជប៉ុនដែលមិនបញ្ចេញខ្លឹមសារទាំងស្រុងនោះទេស្ថានទូតជប៉ុនក៏បានជំរុញឲ្យអាជ្ញាធរវៀតណាមពិចារណាអំពីផែនទីបង្ហាញផ្លូវសមស្របសម្រាប់ការងាកទៅកាន់ការប្រើប្រាស់ម៉ូតូអគ្គិសនីដែលនឹងរួមបញ្ចូលរយៈពេលរៀបចំនិងការអនុវត្តជាដំណាក់នៃបទបញ្ញត្តិហាមឃាត់ស្ថានទូតមិនបានបញ្ជាក់អំពីកាលបរិច្ឆេទនៃការផ្ញើលិខិតនោះទេក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលជប៉ុនម្នាក់បានប្រាប់សារព័ត៌មាន Reuters ថាលិខិតនោះនឹងត្រូវបានផ្ញើនៅខែកញ្ញាគួរបញ្ជាក់ផងដែរថាវៀតណាមគឺជាទីផ្សារលក់ម៉ូតូដ៏ធំបំផុតមួយរបស់ពិភពលោកដែលក្នុងតម្លៃទីផ្សារប្រមាណជា4កដកសញ្ញា $6,000 លានសហរដ្ឋអាមេរិកនេះបើយោងទៅតាមក្រុមហ៊ុនស្រាវជ្រាវទីផ្សារ Model Intelligence ចំនួនម៉ូតូនេះគឺបញ្ជីត្រឹមឆ្នាំមុននេះគឺមានការកើនឡើងដល់ទៅ 80% នៃប្រជាជនសរុបដល់ទៅ100លាននាក់ដែលនេះបង្ហាញថាវៀតណាមគឺជាប្រទេសដែលមានប្រជាជនប្រើប្រាស់ម៉ូតូច្រើនបំផុតមួយនៅលើពិភពលោកក្រៅអំពីរដ្ឋាភិបាលជប៉ុនក្រុមហ៊ុននៃការផលិតម៉ូតូនៅវៀតណាមធំដែលនាំមុខទៅដោយដូចជា Honda, Yamaha, Suzuki បានផ្ញើលិខិតរៀងៗខ្លួនទៅកាន់រដ្ឋាភិបាលវៀតណាមកាលពីខែកក្កដាដោយមានការព្រមានថាការហាមឃាត់ម៉ូតូចាក់សាំងនឹងរំខានទៅដល់ផលិតកម្មហើយបង្កនៅហានិភ័យនៅក្នុងការខ្សែធនសម្រាប់ក្រុមហ៊ុនពាក់ព័ន្ធនៅក្នុងឧស្សាហកម្មផ្នែកនេះតាក្រុមហ៊ុនដដែលនេះនិយាយថាផលប៉ះពាល់នឹងរាលដាលទៅដល់កម្មកររាប់សែននាក់ក៏ដូចជាឈ្មួញនិងក្រុមហ៊ុនផ្គត់ផ្គង់គ្រឿងបន្លាស់រាប់ពាន់ពួកគេក៏បានជំរុញឲ្យមានការអនុវត្តជាដំណាក់ដើម្បីកែសម្រួលខ្សែផលិតទៅតាមម៉ូតូអគ្គិសនីរបស់ពួកគេដែលបានផលិតថ្មីមកទល់ពេលនេះមន្ត្រីវៀតណាមមិនទាន់ចាត់វិធានការទៅតាមការស្នើសុំពីជប៉ុននិងបណ្ដាក្រុមហ៊ុនផលិតនោះទេគណៈដែលកន្លងមកនេះរដ្ឋាភិបាលវៀតណាមបាននិយាយថាការហាមឃាត់ម៉ូតូស៊ីសាំងគឺចាំបាច់ដើម្បីកាត់បន្ថយការបំពុលបរិយាកាសនៅក្នុងទីក្រុងហាណូយនិងទីក្រុងធំដទៃទៀតក្រៅអំពីទីក្រុងហូជីមិញឯនោះវិញក៏មានគម្រោងនៅក្នុងការកំណត់យានយន្តដែលប្រើសាំងនេះផងដែរកាលពីខែសីហាលោកនាយករដ្ឋមន្ត្រីឈិងបានប្រាប់បណ្ដានាយកប្រតិបត្តិក្រុមហ៊ុនជប៉ុនថាការកាត់បន្ថយនៃការបំភាយឧស្ម័នគឺជាបញ្ហាសកលហើយទាមទារឲ្យមានវិធីសាស្ត្រដែលមានការរៀបចំយ៉ាងល្អប្រិយមិត្តនេះគឺព័ត៌មានសេដ្ឋកិច្ចមួយដែលតាក់ទងទៅនឹងប្រទេសវៀតណាមថ្មីនេះគឺមានការខឹងសម្បាអំពីក្រុមហ៊ុនផលិតម៉ូតូនៅក្នុងប្រទេសជប៉ុនដែលត្រូវបានហាមឃាត់នៃការប្រើប្រាស់ម៉ូតូរបស់ប្រជាជនវៀតណាមនៅទីក្រុងហាណូយហើយក៏ទីក្រុងហូជីមិញក៏អាចនឹងឈានទៅដល់ការហាមឃាត់មិនឲ្យម៉ូតូដែលប្រើសាំង
គឺចូលទៅក្នុងរាជធានីឲ្យទូលំទូលាយដូចមុននោះទេចំណុចនេះគឺជារបត់នៃបដិវត្តន៍ថ្មីមួយដែលប្រទេសវៀតណាមបានយល់ឃើញថាការប្រើប្រាស់ម៉ូតូសាំងនៅក្នុងប្រទេសខ្លួនគឺមានរហូតទៅដល់100លានម៉ូតូគឺមានន័យថាជាចំនួនដ៏ច្រើនសម្បើមមួយដែលមានទឹកប្រាក់ទិញទ្រព្យសម្បត្តិម៉ូតូនេះពីប្រទេសជប៉ុនរហូតទៅដល់ជិត$4600លានសហរដ្ឋអាមេរិកដែលជាចំនួនមួយដ៏ច្រើនក៏ប៉ុន្តែការប្រើសាំងនេះត្រូវបានប្រទេសវៀតណាមយល់ឃើញថាមានចំណុចអវិជ្ជមានពីរទី1គឺដោយសារតែប្រទេសវៀតណាមនេះជាទីផ្សារដ៏ធំរបស់ជប៉ុនដែលប្រើប្រាស់ម៉ូតូសាំងហើយមួយទៀតគឺប្រទេសវៀតណាមនេះក៏ចង់មានការផលិតចេញនៅម៉ូតូដែលប្រើនៅថាមពលអគ្គិសនីហើយក៏ចង់ឲ្យមានបរិយាកាសនៅក្នុងរាជធានីរបស់ទីក្រុងហាណូយក៏ដូចជាទីក្រុងហូជីមិញឲ្យមានបរិយាកាសនៅផ្សែងពុលហើយក៏ចង់ប្រែក្រឡាស់នៅការកាត់បន្ថយនៃម៉ូតូដែលប្រើសាំងដ៏ច្រើននេះមកជាម៉ូតូដែលប្រើនៅថាមពលអគ្គិសនីវិញប៉ុន្តែទំនងជាទីផ្សារនៃម៉ូតូអគ្គិសនីឬក៏រថយន្តនៃអគ្គិសនីដែលផលិតទៅដោយប្រទេសវៀតណាមឬក៏ចង់ដាក់វិនិយោគថ្មីគឺពិបាកនៅក្នុងការរុញច្រានពពួកគ្រឿងយន្តឬក៏ម៉ូតូដែលប្រើប្រាស់នៅសាំងនេះឯងចឹងហើយដើម្បីប្រើប្រាស់នៅហេតុផលដ៏សមរម្យមួយគឺរដ្ឋាភិបាលវៀតណាមបានមិនអោយម៉ូតូដែលប្រើប្រាស់សាំងនឹងចូលទៅដល់រាជធានីទូលំទូលាយដូចពីមុនទៀតទេគឺចាប់ពីឆ្នាំពាក់កណ្ដាលឆ្នាំ2026គឺជាផ្នែកមួយនៃការកាត់បន្ថយនៃការបំពុលខ្យល់នៅក្នុងបរិយាកាសដែលទីក្រុងហាណូយបានគិតថាជាការអនុវត្តឲ្យមានភាពខ្យល់បរិសុទ្ធទាំងហើយប្រទេសវៀតណាមបានចាប់ផ្ដើមធ្វើហើយអ្វីដែលបង្កើននៅការចាប់ផ្ដើមទ្រង់ទ្រាយធំនោះគឺធ្វើនៅក្នុងឆ្នាំ2028ដែលគេរំពឹងថាដាក់ចេញទៅតាមក្រុងធំៗជាច្រើននៅក្នុងប្រទេសវៀតណាមអញ្ចឹងចំណុចនេះគឺធ្វើឲ្យអ្នកផលិតម៉ូតូនៅប្រទេសជប៉ុនក៏ដូចជាស្ថានទូតនៃប្រទេសជប៉ុនប្រចាំនៅទីក្រុងហាណូយក៏មានការខឹងសម្បាហើយក៏មានការព្រមានថាមិនគួរធ្វើនៅផែនការមួយដែលមិនមានការរៀបចំនៅគោលនយោបាយសន្សំសំសិនឬក៏ជាដំណាក់ដើម្បីធ្វើយ៉ាងណាកុំឲ្យអ្នកផលិតឬក៏រោងចក្រផលិតម៉ូតូមានការប៉ះពាល់រហូតទៅដល់ការខ្សែធនគឺចង់បញ្ជាក់ថាបើសិនជាចង់មានការរៀបចំបែបនេះវាត្រូវការពេលវេលាមួយដ៏ល្អដើម្បីឲ្យខាងក្រុមហ៊ុននេះមានការរៀបចំអំពីការប្រើផលិតម៉ូតូសាំងឲ្យទៅជាម៉ូតូអគ្គិសនីហើយបើសិនជាធ្វើភ្លាមវាពិតណាស់ថាធ្វើឲ្យក្រុមហ៊ុនក៏ដូចជារោងចក្រដែលផលិតម៉ូតូចាក់សាំងនេះគឺមានការប៉ះពាល់ធ្ងន់ធ្ងររហូតដល់ខ្សែធនដូច្នេះរឿងនេះទោះបីជាយ៉ាងណាក៏ដោយក៏មិនទាន់មានការឆ្លើយតបគ្នាដោយត្រង់ឬក៏ជាសាធារណៈឲ្យបានទូលំទូលាយនៅឡើយទេរវាងរដ្ឋាភិបាលនៃប្រទេសជប៉ុនហើយនិងប្រទេសវៀតណាមនេះ